បងប្អូនរួមជាមជាទីនឹករលឹកនិងគោរពរាប់អានកម្មវិធីទំព័រថ្មីក្នុងសិភើចាស់តែងមានបេតិសម្ណារីរាយដែលអាចមានឱកាសបានវិលមកជួបបងប្អូនបានកម្មវិធីទំព័រថ្មីក្នុងសិភើចាស់យល់ថាមនុស្សម្នាក់ម្នាក់មានការភ្ញាក់រលឹកអ្វីក៏នឹងខុសៗគ្នាខ្លះភ្ញាក់រលឹកនៅពេលធ្វើបុណ្យកុសលអ្វីមួយខ្លះភ្ញាក់រលឹកពេលអង្គុយមើលសោភ័ណភាពដ៏ស្រស់ត្រកាលនៃសន្តិប្រកាស នាសារតៈរដូវហើយខ្លះទៀតភ្ញាក់រលឹកនៅពេលបានចូលរួមបន់ស្របមួយឡាក់បាទដោយសារតែមានកត្តានិងហេតុផលជាច្រើនផ្សេងៗគ្នាដែលនាំឲ្យមនុស្សម្នាក់ម្នាក់មានការភ្ញាក់រលឹកបាននីតិយើងនឹងព្យាយាមរៀបរកនិងបង្កើតអត្ថបទសម្លេងឲ្យបានច្រើនរសជាតិដើម្បីតម្រូវតាមចំណងចំណូលចិត្តរបស់បងប្អូនអ្នកស្ដាប់ក្នុងគោលបំណងជួយធ្វើឲ្យកើតមានការគិតពិចារណាត្រូវ reflection ដែលអាចជាកម្លាំងចលករមួយបំផុសគំនិតទស្សនៈទៅរកការស្វែងស្វែងទេបានបាទតើអ្វីទៅជាទម្លាប់ទម្លាប់មានពីរប្រភេទគឺទម្លាប់ល្អនិងទម្លាប់អាក្រក់ជាធម្មតាទម្លាប់ល្អជាទម្លាប់វិជ្ជមានដែលមានការពិបាកនិងធ្វើឲ្យធ្លាប់ជាងទម្លាប់អាក្រក់ព្រោះត្រូវការវិន័យនិងការព្យាយាមច្រើនទម្លាប់ គឺជាទង្វើប្រចាំថ្ងៃដដែលជាប្រចាំម្ដងហើយម្ដងទៀតដែលនឹងកើតទៅជាការធ្លាប់ឬទម្លាប់មួយដ៏មិនដឹងខ្លួនជួនកាលទម្លាប់នឹងអាចកើតមានទៅបានដោយការញៀនការអត់មិនបានដែលធម្មតាជាទម្លាប់អាក្រក់ទម្លាប់ល្អក្នុងការធ្វើអ្វីមួយដដែលអាចជួយឲ្យយើងចំណេញពេលវេលាហើយចំណាយកម្លាំងកាយនិងគំនិតតិចជាងការដែលគ្មានទម្លាប់ ទម្លាប់គឺជាឥរិយាបថមួយដែលចូលរួមចំណែកជាមួយនឹងសកម្មភាពប្រចាំថ្ងៃរបស់យើងជាស្វ័យប្រវត្តិទម្លាប់ល្អជួយកិច្ចការប្រចាំថ្ងៃរបស់យើងយ៉ាងមានប្រសិទ្ធភាពដោយមានបែបបទនិងលំដាប់លំដោយល្អផ្ទុយទៅវិញទម្លាប់អាក្រក់នឹងមានលទ្ធផលផ្ទុយដោយចងយើងជាប់នៅញៀនជាមួយនឹងទម្លាប់មិនល្អជាច្រើនទម្លាប់ល្អនាំឲ្យយើងធ្វើសកម្មភាពត្រូវ ឬទង្វើត្រូវអ្វីមួយបានដោយមិនចាំបាច់គិតពិចារណាអ្វីច្រើនឡើយជាធម្មជាតិគួរក្បាលយើងមិនអាចចែកឲ្យដាច់បានទេរវាងទម្លាប់ល្អនិងទម្លាប់អាក្រក់គឺគ្រាន់តែដឹងបានថាអ្វីដែលធ្វើដដែលញឹកញាប់នឹងខ្ល้ายជាទម្លាប់មួយដែលហេតុនេះដើម្បីជៀសវាងលទ្ធផលជាអវិជ្ជមានឲ្យបានច្រើន នៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងទម្លាប់ល្អមួយដែលនីតិយើងតែងចាប់អារម្មណ៍គឺទម្លាប់ស្មោះត្រង់នឹងខ្លួនឯងដោយរៀនទម្លាប់និយាយការពិតពាក្យពិតពាក្យត្រង់មិនបន្ថែមបន្ថយដោយគិតពីចិត្តគេចិត្តឯងបាទដើម្បីធ្វើឲ្យសុបិនទាំងនេះคล้ายជាការពិតបានមនុស្សខ្មែរយើងម្នាក់ៗគួរចាប់ផ្ដើមរៀនដូរទម្លាប់នៃការនិយាយការគិតនិងការប្រព្រឹត្តធ្វើទាំងឡាយរបស់យើងដែលមិនចម្រើន មួយការនិយាយស្ដីគួរតែរៀននិយាយពាក្យពិតពាក្យពីរោះដល់ទៅជាអ្នកស្ដាប់ពីរការគិតពិចារណាគឺមុននឹងដាក់ចិត្តជឿអ្វីមួយយើងគួរទម្លាប់ធ្វើឲ្យចេះឆ្ងល់ចេះពិចារណារកហេតុផលទោះជំនឿអ្វីមួយនោះជាប្រពៃណីឬធម្មាចារណាប្រាប់ក៏ដោយព្រោះដូនតាឬធម្មាចារទាំងនោះក៏លោកជាបុត្រជនដូចយើងដែរ៣ការប្រព្រឹត្តធ្វើ គឺមុននឹងយើងធ្វើអំពើអគតិអ្វីមួយទៅលើអ្នកណាម្នាក់យើងគួរដាក់ខ្លួនយើងជាមនុស្សម្នាក់នោះហើយសួរខ្លួនឯងថាបើគេធ្វើអំពើនេះមកលើយើងតើយើងទទួលបានទេបើយើងទទួលមិនបានទេអំពើដែលយើងបំរុងធ្វើទៅលើគេម្នាក់នោះក៏គេមិនអាចទទួលបានដែរគឺនឹងធ្វើឲ្យគេមានការឈឺចាប់ដូចគ្នាបាទក្នុងនាមជាពុទ្ធសាសនិកយើងបានកត់សម្គាល់ឃើញថា នៅស្ទើរគ្រប់សហគមន៍ខ្មែរទាំងក្នុងនិងក្រៅប្រទេសការគោរពបដិបត្តិព្រះពុទ្ធសាសនាកាន់តែឃ្លាតចាកឆ្ងាយពីមាគ៌ាដើមនៃពុទ្ធោវាទដោយយើងនាំគ្នាប្រតិបត្តិតែទៅលើការធ្វើពិធីនិងការកសាងធនធានសម្ភារៈឡាក់ការខុសឆ្គងទាំងនេះបណ្ដាលមកពីការបកស្រាយនិងការយល់ខុសពីអត្ថន័យពិតរបស់ព្រះពុទ្ធសាសនាអ្នកខ្លះយល់ខុសដោយអវិជ្ជា ឬដោយបញ្ញាខ្សោយអ្នកខ្លះទៀតបកស្រាយឲ្យខុសដោយលាភសក្ការៈឡា
ពាក្យពិតរែងស្លែងជាធម្មតាស្ទើរតែជាសភាវគតិទៅហើយមនុស្សខ្មែរយើងមិនសូវមានអំណត់ក្នុងការបណ្ដោះដាំធនធានអ្វីមួយទេតែចូលចិត្តចាំបេះយកផលដោយមិនបាច់ធ្វើឬធ្វើតិចតួចបំផុតឡើយគឺសហគមន៍ពុទ្ធសាសនិកខ្មែរជាច្រើនបាននាំគ្នាបដិបត្តិព្រះពុទ្ធសាសនាតាមជំនឿខុសផ្សេងៗដែលមិនមែនជាផ្លូវនាំទៅរកការរំលត់ទុក្ខ ខ្លះនាំគ្នាចាយធនធានសាងសង់សំណង់ស្គមស្កៃធំធំជាច្រើនតែមិនបានសាងសង់ធនធានមនុស្សនិងធនធានបញ្ញាខ្លះផ្សព្វផ្សាយពន្យល់ព្រះធម៌ឲ្យអ្នកដើរតាមខ្លួនជឿស្លាប់ចិត្តខ្លាចជាមនុស្សស្លូតស្លាប់គ្មានបញ្ញាបាធីលែងខ្វល់ពីសក្តិសុខទុក្ខអ្នកដែលនៅជុំវិញខ្លួនលែងហ៊ានធ្វើបុណ្យជាមួយអ្នកក្រដោយខ្លាចឆ្លងក្រនិងធ្វើសមាធិដោយគ្មានបញ្ញាឡើយតែគេភ្លេចគិតថា គោលដៅចម្បងរបស់ព្រះពុទ្ធសាសនាគឺធ្វើបុណ្យជាមួយអ្នកក្រនិងជម្រះចិត្តដោយបញ្ញាចេះប្រើបញ្ញាដើម្បីកសាងជីវិតល្អមួយនាពេលបច្ចុប្បន្ននិងសម្រាប់អនាគតជាតិដែលមិនមែនជាការបន់ស្រន់ការសូត្រធម៌ចាំមាត់ដោយមិនយល់ន័យរបស់ព្រះធម៌និងក៏មិនមែនជាការទិញដូរតាមរយៈធ្វើពិធីផ្សេងៗដោយមិនមានសតិចិត្តនោះដែរព្រះធម៌គឺនៅក្នុងចិត្តរាល់ថ្ងៃ មិនមែននៅក្នុងគម្ពីរនោះឡើយបដិបត្តិព្រះធម៌គឺដើម្បីកាត់ការខ្មាស់បាបនិងខ្ពើមបាបដោយកាយវិការសម្ដីចិត្តនិងបញ្ញា កម្មវិធីទំព័រថ្មីក្នុងសៀវភៅចាស់គឺជាការខិតខំប្រឹងប្រែងសាកល្បងបញ្ចេញគំនិតយោបល់ ក្នុងគោលបំណងមួយ ហើយតែមួយគត់គឺចូលរួមធ្វើវិភាគទានជាវិជ្ជមានដល់សង្គមជាតិក្នុងន័យស្រឡាញ់ថែរក្សានិងការពារសូមជម្រាបថាកម្មវិធីទំព័រថ្មីក្នុងសៀវភៅចាស់ចេញផ្សាយប្រចាំសប្តាហ៍ដែលរួមផ្សំដោយបទសម្ភាសន៍កិច្ចជជែកពិភាក្សាគ្មានព្រំដែនអត្ថបទសម្លេងផ្សេងៗនីតិអប់រំនិងសាសនាឡាកម្មវិធីនេះជារបស់បងប្អូនទាំងអស់ដែលជាខ្មែរ និងសូមស្វាគមន៍គ្រប់ការទិទានកែលម្អនិងការចូលរួមចែករំលែកគំនិតយោបល់វិជ្ជមានរបស់បងប្អូនកម្មវិធីទំព័រថ្មីក្នុងសៀវភៅចាស់សូមជម្រាបលាត្រឹមប៉ុណ្ណេះសូមអរគុណបងប្អូនដែលចាប់អារម្មណ៍ស្ដាប់សូមអំពើល្អដឹកនាំបងប្អូននិងមនុស្សជាទីស្រឡាញ់បានប្រកបតែសុខភាពល្អសុភមង្គលសម្បូរដោយសំណោយក្អាកក្អាយនិងសេចក្តីស្រឡាញ់នៅក្នុងជាតិនេះនិងជួបគ្នានៅឱកាសក្រោយៗទៀត